ប្រាប្រផលិតផលខុសច្បាស់ណាស់ធ្វើឲ្យសក់ខូចអាចកំបាំងជាង2ឆ្នាំនៃសក់ស្អាតរបស់ខ្ញុំនោះគឺ Perfect Care ប្រើវីតាមីនសក់ Perfect Care សរសៃសក់ទន់រលោងដោយសរសៃសូ